ណាសូមឆ្លើយតបចំពោះបងប្អូនកូនក្មួយអំពូមីងលោកយាយលោកតាទាំងអស់ណាស់ដែលបានជាពិសេសបងប្អូនក្មួយក្មួយដែលបានជួលមក comment នៅក្នុងអឺប្រព័ន្ធគេហៅអី TikTok អីគេនេះណាចរើនពរក្មួយក្មួយបងប្អូនទាំងអស់ថាអាត្មាមិនមានទួនាទីអីត្រូវចំណែននឹងសុកទូចទេ ហើយសុកទូចនេះទៀតសោតក៏មិនមែនជាអ្នកផ្ដល់ចំណេះដឹងអីឲ្យដល់អាត្មាភាពសំបីតែម្ដងដែរសុកទូចមិនមែនជាគ្រូបង្គោលហើយក៏មិនមែនជាគ្រូដឹកនាំហើយក៏មិនមែនជាអាណាព្យាបាលរបស់ខ្ញុំកណាអាត្មាភាពដែរអស់លោកទាំងឡាយមានសិទ្ធិពេញចិត្តនឹងការគ្រប់គ្រងរាល់មតិរបស់សុកទូចតែអាត្មាក៏មានសិទ្ធិក្នុងការធ្វើបទបង្ហាញដល់បងប្អូនដែរ មិនមែនថាឲ្យតែគេប៉ះមិនបានទេប៉ុន្តែចំណុចខ្លះបងប្អូនសាធុសប្បុរសយើងគួរគិតអំពីប្រវត្តិសាស្ត្ររបស់កម្ពុជាអ្វីដែលបងប្អូនគិតមើលរាល់ថ្ងៃនេះអក្សរសាស្ត្រវប្បធម៌ប្រពៃណីទំនៀមទម្លាប់ដែលយើងបានសិក្សារៀនសូត្ររហូតដល់ពេលបច្ចុប្បន្ននេះតើតើអស់លោកណាដែលយកវប្បធម៌ប្រពៃហ្នឹងយកទៅតម្កល់ទុកនៅផ្ទះគឺគេតម្កល់ទុកនៅវត្តអារាមនោះឯងអាត្មានិយាយបែបនេះមិនមែនក្នុងនាមអាត្មានឹងការពីជំនឿព្រះផ្ដាស់ទេជំនឿគ្រូបារមីអារៈចូលរូបចូលព្រៃអាត្មាមិនគាំទ្រទេអស់លោកមើលចុះនៅក្នុងកសែតដែលអាត្មាសម្ដែងធម៌ក្តីបង្ហោះបង្ហើក្តីពុំមាននិយាយពីរឿងបារមីទេព្រោះអាត្មាមិនមែនគ្រូចាក់ទឹកស្រោចដោះអាគមគាថាយន់កន្សែងឯសបាយាអាត្មាគ្មានចេះអីទេប៉ុន្តែអាត្មាចង់និយាយអំពីការកសាងឧបមាទេណាថាការកសាងកន្លែងមួយកសាងទាំងសមិទ្ធផល និងកសាងទាំងធនធានមនុស្សវត្តអារាមលោកឧបមាដូចព្រៃមួយទាំងមូលអស់លោកទាំងឡាយកុំសម្លឹងមើលដើមឈើមួយដើមលោកគិតមើលព្រៃទាំងមូលវិញអស់លោកឯកឧត្តមលោកជំទាវអ្នកអង្គញាលោកមួយចំនួនលោកចង់បរិច្ចាគប្រាក់កាសហ្នឹងទៅជូនអ្នកក្រីក្រគេមានជំនឿថាអូឲ្យអ្នកក្រីក្រវាខូចហុងស៊ុយខូចកតញ្ញូគេអានេះអ្នកជឿណាតែបើយកមកប្រគេនព្រះសង្ឃអាហ្នឹងគេអូខេគេពេញចិត្តក្នុងការឲ្យតែព្រះសង្ឃទាំងអស់នោះពេលដែលបានឲ្យលោកយកទៅណាឧបមាថាប្រឡងចានឆ្នាំងប៉ាន់ពែងសម្ភារៈប្រើប្រាស់ដូចច្រើនក្នុងមួយឆ្នាំមួយឆ្នាំវត្តអារាមជួយកាកបាទក្រហមច្រើនណាស់គិតជាថវិកាក្នុងបរិជាណាចក្រកម្ពុជាទូទាំងវត្តនេះរាប់សិបម៉ឺនដុល្លារសួរប្រាក់ទាំងអស់នោះបានមកពីណាបានមកពីពុទ្ធបរិស័ទអ្នកមានធនធានច្រើនគេយកមកយើងយកទៅចែកអ្នកមានធនធានតិចទៅវិញទ្រឹស្ដីល្អណានាក៏ចេះនិយាយល្អដែរតែអំពើល្អការប្រព្រឹត្តល្អទើបមិនប្រកាសថាងាយធ្វើបុរាណមួយលោកថាទឹកស្ងប់មិនប្រកាសថាគ្មានត្រីមនុស្សមិននិយាយស្ដីមិនមែនគេមិនចេះដឹងទេបើពុទ្ធសាសនានឹងវាអអន់ថយវាធ្វើឲ្យប្រជាជនកម្ពុជាក្រមែនគេមិនមកល្ងងធ្វើបុណ្យទេហើយតើអស់លោកទាំងឡាយក្មួយក្មួយអ្នកខមមិនអាត្មាមើលភេកច្រើនសិតតែក្មេងអាយុមិនបងអាត្មាទេក្មួយក្មួយអាយុប្រហែលជា20ជាងឬប្អូនប្អូននេះនោះមិនបងអាត្មាទេភេកច្រើនប្អូនត្រូវសិក្សារៀនសូត្រឲ្យគ្រប់ជ្រុងជ្រោយតើតម្លៃនៃពុទ្ធសាសនានៅដែនដីកម្ពុជាជួយអ្វីខ្លះដល់សង្គមជាតិយើងប្អូននិយាយអំពីបាណាតិបាតការមិនឲ្យបៀតបៀនអាយុជីវិតតប្អូនទាំងឡាយនោះអ្នកទាំងឡាយនោះយកបាណាតិបាតនឹងយកទៅប្រតិបត្តិបានកម្រិតណាអត្តនីទានការមិនលួចឆក់ប្លន់អ្នកដទៃអំពើសម្លាប់ពេះវាពេះកាលការមេសុមិឆាចារការប្រព្រឹត្តខុសនៅក្នុងផ្លូវភេទចាប់រំលោភពេះវាលពេះកាលមុសាការភូតផលកុហកទៅជាទម្លាប់ដោយអ្នកខ្លះផលគេទៅនៅក្នុងព្រៃមានបារមីនតាកាន់អីចឹងទៅសរាមេរយៈការមកទទួលទានគ្រឿងសង្វឹងវាប្រមាណច្រើនអស់លោកទាំងឡាយឃើញទេគ្រោះថ្នាក់ចរាចរណ៍បច្ចុប្បន្ននេះតើពួកលោកទាំងឡាយនោះដែលយកពុទ្ធដីកាចំណុចណាមួយ យកទៅអនុវត្តហើយលោកទៀមទាឲ្យតែពុទ្ធសាសនាជាអ្វីដល់សង្គមសួរថាពលលោកទាំងឡាយនឹងយកអ្វីពីពុទ្ធសាសនាយកទៅខ្លះតួនាទីលោកមិនអាចឲ្យតម្លៃទៅលើផ្កាទៅមកផើងទៅសួននឹងវាស្អាតដោយផ្កាហ្នឹងទេវាចម្រុះគ្នាណាសុកទូចគាត់ចេះបែបសុកទូចទៅអស់យើងទាំងឡាយចេះបែបអស់យើងទៅប្រសងបច្ចុប្បន្ននេះណាបានគុណវត្តអារាមដូចច្រើនបានរៀនរហូតទៅដល់បរិញ្ញាបត្របណ្ឌិតអនុបណ្ឌិតលោកចេះចាំទៅបើសិនជាលោកលាចាកសិក្ខាបទលោកទៅណាទៅជួយខ្មែរវិញអត់ដែរទៅធ្វើគ្រូបង្រៀនបង្រៀនកូនខ្មែរទៅធ្វើសន្តិសុខការពារសម្ដាប់ធ្នាប់ដល់ប្រជាជនខ្មែរដដែលដដែលសត្វតែខ្មែរទេចឹងអស់លោកទាំងឡាយមានការយល់របស់លោកលោកមានសិទ្ធិក្នុងការរិះគន់ដើម្បីស្ថាបនាតែលោកមិនមានសិទ្ធិក្នុងការតេះដៀលមាក់ងាយទេពាក្យមួយថារិះគន់ដើម្បីស្ថាបនាជាអាហាររបស់បណ្ឌិតរិះគន់ខ្វះការពិតជាគំនិតរបស់ជនពីលបងប្អូនកូនក្មួយទាំងឡាយដែលលោកចូលមកខមមិនគាំទ្រសុកទូចហ្នឹងណាតើលោកមានគំនិតរបៀបម៉េចទទួលស្គាល់ថាពេលខ្លះសុកទូចនិយាយត្រូវប៉ិននិយាយប្រកបដោយមេត្តាបន្តិចទៅនិយាយប្រកបដោយមេត្តាទៅដៀលថ្មេះគេកលិបកឡាប់ណាលោកឯងមានសិទ្ធិរិះគន់ទេដៀលគេណាអានេះនិយាយដល់ពួកអ្នកគាំទ្រសុកទូចទោះលោកជេរអាត្មាយ៉ាងម៉េចក៏ជាអានេះជារឿងរបស់លោកប៉ុន្តែអាត្មាក៏មានសិទ្ធិការពារជំនឿដែរអាត្មាមិនមែនថាអូជឿលើពពុទ្ធនឹងដោយសារតែបានលៀបបានយូរអត់ទេអស់លោកទាំងឡាយហើយអាត្មានេះក្រណារាល់ថ្ងៃនេះមានណាក្រជាងអាត្មាទេណាក្រមានស្អីទៀតមានតែខោក្នុងគ្មានផងអស់លោកគិតមកបួសរាល់ថ្ងៃដើម្បីរៀនសូត្រឲ្យបង្ហាត់បង្រៀនគេទេហើយយើងបដោះតាមធនធានដែលយើងមាននោះណាក្នុងមួយឆ្នាំទទួលបានសិស្ស10 5ដល់10 20នាក់ទៅប៉ុណ្្នឹងទេណាបង្ហាត់បង្រៀនចង់ផ្ដើមឲ្យបួសទៅមានស្បង់ស្បៃត្រៃជីវរមានការឧបត្ថម្ភពីអស់លោកអ្នកមានធនធានមួយចំនួនតូចណាអញ្ចឹងអស់លោកទាំងឡាយមានសិទ្ធិរិះគន់អាត្មាមិនហាមទេណាតែអាត្មាក៏មានសិទ្ធិក្នុងការបកស្រាយដែរប៉ុន្តែការជេរប្រមាថនេះជារឿងមួយដែលមិនសមរម្យទេឥឡូវលោកទៅណាអាត្មាបញ្ជាក់លោកមួយសារទៀតទៅចុះលោកមិនឃើញទេអ្នកខ្លះទៅផឹកស្រាក្នុងមួយយប់អស់ប្រមាណពាន់ប្រមាណសែនដុល្លារស្រាគេមកដបតម្លៃ500 1000ដុល្លារក៏មានទៅកន្លែងឥតប្រយោជន៍លបែងអាបាយជាមុខលបែងអនឡាញសពបែបយ៉ាងមួយយប់រាប់សិបពាន់រាប់សិបម៉ឺនលោកឃើញទេគេបង្ហោះ Facebook ចងកលូតទឹកស្ពាននេះនោះរឿងនងដែលសុកទូចត្រូវនិយាយមិនរឿងកសាងវត្តនិយាយទោះបីសង្គ្រាចវត្តមួយទៅមុខកសាងវត្តក៏ដោយហើយឧបមាតកសាងពេលបើលោកសឹកទៅសឹកទៅតែខ្លួនទេបើហ៊ានទុកឲ្យអ្នកក្រោយគោរពបូជាទៀតលោកធ្វើសាលាឆាន់ទុកឲ្យអ្នកណាទុកឲ្យឪពុកម្ដាយបងប្អូនកូនក្មួយយើងដែលមកលេងនោះណាខែមនសន្នរដូវខែបុណ្យខែទៀនអើបើកែងយើងសាសនាដទៃមិនដឹងទេប៉ុន្តែចំពោះពុទ្ធសាសនាតែខែមនសន្នរដូវគេមកកម្មវិធីហើយដល់មកឲ្យទៅអង្គុយកន្លែងណាដូចខែខែភ្ជុំបិណ្ឌនេះមិនភ្លៀងពេញបន្ទុកបំអង្គុយលើសាលាឆាន់អង្គុយទៅណាអានឹងត្រូវប្រើបញ្ញាជាមនុស្សគិតផងកុំចេះតែរិះគន់ណាកុំកុំកុំសុកកអ៊ឺសៅកអ៊ឺណាយើងជាបញ្ញវន្តជាបង្គោលជាធនធានរបស់ជាតិទៅថ្ងៃអនាគតណាយើងឆ្លងកាត់សម័យកាលច្រើនហើយដូចអាត្មានេះក៏2 3ចំនួនដែរណាណាអញ្ចឹងបើគិតថាវាសមរម្យហើយពុទ្ធសាសនាមិនអាចឃ្លាតពីដែនដីកម្ពុជាបានទេបើឃ្លាតដូចលោកពតអញ្ចឹងណាអាហ្នឹងអាទិសច្រើនដូចក្មួយក្មួយបច្ចុប្បន្នធ្វើអញ្ចេះខធ្វើអញ្ចោះខអាពតគេលើកទ្រឹស្ដីអញ្ចេះហើយយើងមើលលោកសង្ឃលោកឆានបាយមួយថ្ងៃទៅពីរពេលមើលលោកធ្វើការជួយសង្គមជាតិមកសន្ធឹកដោយសម្ដេចព្រះសង្ឃរាជជួនណាតធ្វើវចនានុក្រមណាក្រមជំនុំប្រែបត្រៃបីដកអដ្ឋកថាដីកាយោជនីអីសពបែបយ៉ាងហើយលោកទាំងឡាយពិនិត្យមើលទៅលោកចេះរៀនចេះអានណារឿងនិទានដែលយើងយកមកឲ្យក្មួយៗរៀនបច្ចុប្បន្ននេះណាមានរឿងកលាបបៃលិនព្រះអាទិត្យថ្មីរះលើដីចាស់រឿងទុំទាវភាកច្រើនកតិលោកអីនេះណាមិនមែនមនុស្សពាលាអាវាសាដោយសុកទូចមន្តសេកាទេពួកទាំងអស់នោះចេញមកពីអ្នកបួសទាំងអស់បន្តិចណាពុទ្ធសាសនានៅក្នុងដែនដីកម្ពុជាភាកច្រើនអសរសាស្ត្រវប្បធម៌ទំនៀមទម្លាប់ប្រពៃណីវាកើតដោយសារវត្តនឹងឯង ទះអស់លោកណាធ្វើអស់1លាន2លានដុល្លារទៅគូគំនូគូក្បាច់រចនាសម័យអាក្បាច់ហ្នឹងនៅតាមប្រាសាទនិងតាមវត្តហ្នឹងឯងអស់លោកឯណាដែលទៅធ្វើផ្ទះយកក្បាច់ទៅបិទឃើញណាអាហ្នឹងកត្តាមួយកត្តាមួយទៀតដូចវប្បធម៌ទុកងអញ្ចឹងវប្បធម៌ទុកងបើសិនក៏មានវត្តអារាមទុកត្រូវរលាយអាណាគេយកទុកទៅទុកផ្ទះគេទុកអុំទុកអីគេដាក់នៅវត្តណាដល់ប៉ុនអុំទុកប្រពៃណីជាតិគេយកទុកពីវត្តមកអាហ្នឹងកន្លែងងាយងាយស្រួលទេអញ្ចឹងអស់លោកទាំងឡាយចូលមើលព្រៃដើមឈើទាំងអស់នៅលើដែនដីនេះអាដើមឈើខ្ពស់ណាដើមឈើទាបអាណាច្រើនជាងបើដើមឈើខ្ពស់ច្រើនជាងអាមួយមួយនោះអានោះទ្រឹស្ដីអទ្រឹស្ដីពួកគេហៅពួកពួកពួកសេដ្ឋកិច្ចនិយមអាដើមឈើទាបទាបដល់ច្រើនអានឹងទ្រឹស្ដីអ្នកជំនឿនិយមណាអញ្ចឹងលោកកលេចមើលទាំងអស់គ្នាថាតើអាទៀបទៀបណាខ្ពស់អាណាច្រើនជាងអញ្ចឹងអាទៀបទៀបហ្នឹងហើយពុទ្ធសាសនាជួយដែនដីកម្ពុជានេះច្រើនទាំងផ្នែកអប់រំសិលធម៌រក្សាវប្បធម៌ប្រពៃណីទំនៀមទម្លាប់លុបទៅកម្មវិធីពុទ្ធសាសនាចោលបាត់ទាំងអស់ណាភ្លេងពិនពៀតអានៀតស្គរតូចស្គរធំខ្លងខែងស្អីហែសពហែអីហ្នឹងអាហ្នឹងដោយសារពុទ្ធសាសនាទេអស់លោកទាំងឡាយមើលកម្មវិធីយេស៊ូមកគេហៅខ្មោចយកទៅដល់គេដាក់ទៅគេស្រែកជាង2 3ម៉ាត់ទៅគេកប់ទៅឃើញទេលោកឃើញទេបាត់ភ្លេងអស់លីងអញ្ចឹងពុទ្ធសាសនានេះជាឃ្លាំងវប្បធម៌អញ្ចឹងក្មួយក្មួយទាំងឡាយសូមមេត្តារៀនឲ្យបានច្រើនជាងនឹងបន្តិចចំណាយពេលវេលាអានចំណាយពេលវេលាសិក្សារៀនសូត្រមុននឹងបញ្ចេញមតិយោបល់ទៅក្នុងបណ្ដាញសង្គមពេលដែលក្មួយទៅសេទៅមនុស្សឃើញច្រើនណាស់ពេលដែលក្មួយនិយាយទៅគេមើលច្រើនណាស់អញ្ចឹងបងប្អូនទាំងឡាយសូមមេត្តាស្ដាប់ដោយពិចារណាប្រកបដោយកតិបណ្ឌិតប៉ុណ្ណឹងទៅចោអាត្មាបញ្យលនេះចំពោះតែអ្នកនៅមានឧបនិស្ស័យស្ដាប់ទេណាអ្នកមានឧបនិស្ស័យស្រាប់អស់លោកមិនបាយស្រាប់ទេហើយបើស្រាប់ហើយចង់ជេរអីក៏ជេរទៅសូមអធិស្ឋានប៉ុណ្ណឹងណាជាចុងក្រោយសូមជូនឲ្យទទួលបានសេចក្តីសុខសេចក្តីចម្រើននិងបានចំណេះអំពីការស្ដាប់នេះផងសូមចម្រើនពរប៉ុណ្ណេះ។